Lesson 16 មេរៀនទី16 Asking the place ការសួរកន្លែង Vocabulary ពាក្យ Help ជួយ A little bit បន្តិច Place កន្លែង Look for រក Know ចេះ Know ដឹង Know ស្គាល់ Far ឆ្ងាយ Tell ប្រាប់ Way Street Road ផ្លូវ Then បន្ទាប់មក Go straight ទៅត្រង់ Turn right បត់ស្ដាំ On នៅលើ Opposite ផ្ទុយ Opposite for location ទល់មុខ Supermarket ផ្សារទំនើប Welcome ស្វាគមន៍ Dialogue Can you help me អ្នកអាចជួយខ្ញុំបានទេ Yes of course បាទអរចាស់មិនអីទេ I'm looking for this place ខ្ញុំកំពុងរកកន្លែងនេះ Do you know it អ្នកស្គាល់វាទេ Yes I do បាទអរចាស់ខ្ញុំស្គាល់ Is it far from here វាឆ្ងាយពីទីនេះទេ No only 500 meter អត់ទេតែ500ម៉ែត្រទេ Can you tell me the way to that place អ្នកអាចប្រាប់ខ្ញុំផ្លូវទៅកន្លែងនោះបានទេ Yes of course បាទអរចាស់មិនអីទេ Please go straight សូមទៅត្រង់ and then turn right និងបន្ទាប់មកបត់ស្ដាំ It is on street 51 វានៅលើផ្លូវ51 opposite the supermarket ទល់មុខផ្សារទំនើប Thanks so much for your help អរគុណច្រើនសម្រាប់ការជួយរបស់អ្នក You're welcome មិនអីទេ